កូនរបស់មនុស្សចំណិតនឹងលោកពូទីនស្លាប់ក្នុងការបំផ្ទុះរថយន្តក្បែរក្រុងមូស្គូទំនងជាភារវកម្មសម្ដៅប្រឆាំងនឹងលោកអេលិចសង់ដូគិនដែលជាអ្នកជាតិនិយមរុស្ស៊ីបំផុតហើយស្និទ្ធនឹងលោកពូទីនទេប៉ុន្តែគឺជាកូនស្រីគាត់ឈ្មោះដារីយ៉ាដូគីណាជាអ្នករងគ្រោះបាត់បង់ជីវិតកាលពីប្រឡប់ថ្ងៃសៅរ៍ទី20សីហានៅក្បែរក្រុងមូស្គូបើតាមសេចក្តីប្រកាសរបស់ក្រុមអ្នកអង្កេតរុស្ស៊ីរថយន្តបានផ្ទុះឆេះដោយគ្រាប់បែកបង្កប់ក្នុងឡានរថយន្តរបស់លោកអេលិចសង់ដូគិនដែលបើកបរដោយកូនស្រីបានផ្ទុះឆេះខ្ទេចនៅវេលាម៉ោង9កន្លះយប់នេះបើតាមរូបភាពវីដេអូជាមួយនឹងសេចក្តីថ្លែងការណ៍របស់រុស្ស៊ីហើយបើតាម website 112ស្រង់មកផ្សាយបន្តដោយសារព័ត៌មានអង់គ្លេស The Guardian ឪពុកនិងកូនស្រីត្រូវទៅចូលរួមនៅក្នុងកម្មវិធីមួយនៅក្រៅក្រុងមូស្គូហើយត្រឡប់មកផ្ទះវិញរួមគ្នាតែលោកអេលិចសង់ដូគិនបានបដិសេធធ្វើដំណើរបែកគ្នានៅនាទីចុងក្រោយទើបបានរួចជីវិតឯកូនស្រីនាងដារីយ៉ាដូគីណាដែលបើកឡានឪពុកបានស្លាប់នៅក្នុងហេតុការណ៍នេះសូឲ្យឃើញថាជាការពន់ពងសម្រាប់លោកអេលិចសង់ដូគិនទេនេះបើតាមការសន្និដ្ឋានរបស់ក្រុមគ្រួសារមានអាយុ60ឆ្នាំជាប់ទណ្ឌកម្មអាមេរិកតាំងពីឆ្នាំ2014មកអេលិចសង់ដូគិនជាបញ្ញវន្តជាអ្នកនិពន្ធដ៏មហាអភិរិយជាតិនិយមបំផុតរបស់រុស្ស៊ីដែលគ្រប់គ្រងទ្រឹស្ដីពង្រឹងអាណាចក្ររុស្ស៊ីដោយចង់ប្រសពយកទឹកដីអ៊ុយក្រែនត្រង់តំបន់មានប្រជាពលរដ្ឋនិយាយភាសារុស្ស៊ីរស់នៅច្រើនមកធ្វើជាទឹកដីរុស្ស៊ីតាំងពីយូរយារមកហើយអាចចាត់ទុកថាជាមនុស្សចំណិតម្នាក់របស់លោកប្រធានាធិបតីរុស្ស៊ីលោកដូគីនទំនងជាមេគំនិតនៃប្រតិបត្តិការវាយឈ្លានពានអ៊ុយក្រែនថ្ងៃទី24កុម្ភៈផងប៉ុន្តែឥទ្ធិពលរបស់មេជាតិនិយមដូគីនលើលោកពូទីនហាក់ដូចជាបានចុះថយនារយៈពេលប្រមាណខែចុងក្រោយនេះនេះបើតាមក្រុមអ្នកជំនាញខ្លះចំណែកកូនស្រីវ័យ30ឆ្នាំអ្នកស្រីដារីយ៉ាដូគីណាហៅផ្លេតូណូវ៉ាជាអ្នកកសែតនិងជាអ្នកវិភាគនយោបាយមាននិន្នាការនិងទស្សនៈដូចឪពុកនៅក្នុងនាមខ្លួននាងផ្ទាល់ដារីយ៉ាគូឌីណាបានការពារប្រតិបត្តិការយោធារុស្ស៊ីនៅអ៊ុយក្រែនអាជ្ញាធររុស្ស៊ីបានប្រកាសបើកអង្កេតពីបទឃាតកម្មតែមិនច្រានចោលទង្វើបែបភេរវកម្មទេប្រមុខដឹកនាំសាធារណរដ្ឋដូណេតភាគខាងកើតអ៊ុយក្រែនបានចោទចំចំនៅថ្ងៃអាទិត្យនេះភ្លាមថាកងកម្លាំងយោធាអ៊ុយក្រែនជាអ្នករៀបចំធ្វើភេរវកម្មប្រឆាំងលោកអេលិចសង់ដូគិនតែបានសម្លាប់អ្នកស្រីដារីយ៉ាដូគីណាជាកូនDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.